បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel លូឡាមួយទឹកបន្តិចបាទថ្ងៃនេះជួបគ្នាសាជាថ្មីម្ដងទៀតហើយបាទជួបគ្នាម្ដងទៀតហើយបាទថ្ងៃនេះផងដែរបាទខ្ញុំបាននឹងមានឡានមួយគ្រឿងបាទដែលឡានមួយគ្រឿងនេះបាទគឺត្រូវការលក់ជាបន្ទាន់បាទលក់ជាបន្ទាន់បាទបាទលក់ក្នុងតម្លៃថោកសមរម្យតម្លៃទាបជាងទីផ្សារបាទបាទពុកម៉ែបងប្អូនទាំងយកទៅប្រើប្រាស់លក់ហើយមិនសូវខាតបាទពុកម៉ែបងប្អូនអាចមើលឡានមួយគ្រឿងនេះបានបាទបាទហ្នឹងហើយហើយបើសិនជាពុកម៉ែបងប្អូនបាទដែលកំពុងតែស្វែងរកបាទឡានមួយទឹកមួយទឹកបាទតម្លៃថោកសមរម្យតម្លៃទាបទីផ្សារទាំងយកទៅប្រើប្រាស់ហើយស្រួលលក់ចេញវិញបាទគឺពុកម៉ែបងប្អូនអាចមើលឡានមួយគ្រឿងនេះបានបាទអាចមើលឡានមួយគ្រឿងនេះបានបាទដោយសារតែឡានមួយគ្រឿងនេះបាទជាប្រភេទឡានដែលម្ចាស់ដើមបាទឡានឯកសារគ្រប់បាទមិនធ្លាប់បុកមិនធ្លាប់ប៉ះពីមុនមកទេបាទបាទទឹកថ្នាំថ្មីបាទសំបកកង់ស៊ីនបាទម៉ាស៊ីនខ្លាំងបាទហ្នឹងហើយហើយជាប្រភេទឡានដែរបាទឯកសារគ្រប់បាទហ្នឹងហើយបើសិនជាពុកម៉ែចាប់អារម្មណ៍ជាមួយនឹងឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនបាទអាចទាក់ទងជាមួយនឹងលេខទូរស័ព្ទម្ចាស់ឡានផ្ទាល់បាទដែលលេខទូរស័ព្ទរបស់គាត់នោះគឺខ្ញុំដាក់នៅខាងចុងនៃវីដេអូនេះបាទខាងចុងនៃវីដេអូនេះហើយបាទហើយបើសិនជាពុកម៉ែបងប្អូនបាទចាប់អារម្មណ៍បាទជាមួយនឹងការផ្សព្វផ្សាយរបស់ខ្ញុំបាទសូមពុកម៉ែបងប្អូនបាទជួយចុចសញ្ញាមេដៃបាទហើយចំពោះពុកម៉ែបងប្អូនដែលមិនទាន់បានចុចលើចុចទៅលើពាក្យ Subscribe បាទបាទក៏សូមពុកម៉ែបងប្អូនជួយចុចទៅលើពាក្យ Subscribe ទៅបាទដើម្បីទទួលបានបាទវីដេអូបាទពីខ្ញុំបាទបាទជាមួយនឹងឡានដែលមានគុណភាពបាទឡានដែលលក់ជូនក្នុងតម្លៃថោកសមរម្យបាទហើយចំពោះតម្លៃឡានមកគឺជំនាញខ្ញុំសូមធានាជូនបាទតម្លៃបាទគឺថោកបាទតម្លៃទាបជាងទីផ្សារបាទពុកម៉ែបងប្អូនទាំងយកទៅប្រើប្រាស់ឬមួយក៏យកទៅលក់បន្តបាទអាចនឹងចំណេញកថាបានដែរបាទអាចនឹងចំណេញកថាបានដែរបាទហ្នឹងហើយបាទហើយនេះគឺជារូបភាពឡានទាំងមូលបាទរូបភាពឡានទាំងមូលហើយបាទបាទគឺពុកម៉ែបងប្អូនបាទអាចទស្សនាបានបាទអាចទស្សនាបានបាទហ្នឹងហើយបាទបាទបើសិនពុកម៉ែបងប្អូនចាប់អារម្មណ៍បាទជាមួយឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនបាទអាចតម្លាក់លេខទូរស័ព្ទនឹងចូលក្នុង comment មកបាទឬមួយក៏ពុកម៉ែបងប្អូនបាទអាចទៅទៅលេខទូរស័ព្ទម្ចាស់ឡានបាទដោយតែខ្ញុំបានប្រាប់ពុកម៉ែបងប្អូនបែបមិញហ្នឹងបាទបាទពុកម៉ែបងប្អូនបាទអាចជជែកជាមួយនឹងគាត់បាទអាចចង់ដឹងពីតម្លៃបាទឬមួយក៏ចង់ដឹងទីតាំងឡាននៅទីណាបាទគឺពុកម៉ែបងប្អូនបាទអាចទៅទៅលេខទូរស័ព្ទម្ចាស់ឡានបាទខ្ញុំដាក់នៅខាងចុងនៃវីដេអូដូចខ្ញុំបាទជម្រាបពុកម៉ែបងប្អូនពីខាងលើហ្នឹងហើយបាទហើយក៏សូមអរគុណបាទពុកម៉ែបងប្អូនបាទដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទបាទតាំងពីដើមរហូតដល់ចប់ហើយក៏សូមជូនពរពុកម៉ែបងប្អូនបាទបាទទិញឡានគ្រឿងនេះយកទៅប្រើប្រាស់បានសម្រេចបាទនៅពេលដែលបងប្អូនពុកម៉ែបងប្អូនទិញយកទៅប្រើប្រាស់បានសម្រេចហើយខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនបាទឲ្យធ្វើដំណើរទៅណាមកណាជួបតែសុខសុវត្ថិភាពបាទការងារបាទចេះតែរីកចម្រើនបាទជោគជ័យគ្រប់ភារកិច្ចបាទហ្នឹងហើយហើយបើសិនជាពុកម៉ែបងប្អូនបាទទិញឡានគ្រឿងនេះបាទយកទៅប្រើប្រាស់បាទរយៈពេល1ឆ្នាំឬមួយក៏ទៅ2ឆ្នាំបាទពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍ដែលថាចង់ដូរសេរីបាទឬមួយក៏ចង់លក់ចេញវិញបាទពុកម៉ែបងប្អូនបាទអាចទាក់ទងមក Channel ខ្ញុំបាទមកបាទគឺខ្ញុំបាទនឹងជួយផ្សព្វផ្សាយព័ត៌មានរបស់ពុកម៉ែបងប្អូនបាទជូនទៅកាន់បងប្អូនយើងទៅទីទៀតបាទដែលគាត់បាទកំពុងតែស្វែងរកបាទឡានដែលមានតម្លៃថោកសមរម្យតម្លៃទាបជាងទីផ្សារបាទឡានដែលមានគុណភាពបាទពេលគាត់យកទៅប្រើប្រាស់ទៅបាទគឺធានាជូនបាទធានាជូនតម្លៃបាទបើតម្លៃលើជាងទីផ្សារបាទជានរខ្ញុំបាទធានាជូនខុសត្រូវបាទចំពោះតម្លៃផងដែរបាទបាទហ្នឹងហើយហើយក៏សូមអរគុណពុកម៉ែបងប្អូនផងដែរបាទដែលបានចុចទៅលេខ Subscribe ហើយបើពុកម៉ែបងប្អូនបាទពេញចិត្តជាមួយនឹងវីដេអូរបស់ខ្ញុំបាទគឺសូមសញ្ញាមេដៃមួយផងបាទបាទហ្នឹងហើយហើយបាទខ្ញុំបាទក៏សូមបាទអរគុណបាទសូមគោរពលាហើយជួយជាមួយខ្ញុំបាទនៅវីដេអូក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា